អោទៀតហើយប្រជាជនអេរ៉ង់ប្រមាណជាជាង40នាក់បានស្លាប់និងរាប់រយនាក់កំពុងដេកពេទ្យដោយសារពុលស្រាក្រោយមានជំនឿថាផឹកស្រាអាចសម្លាប់វីរុស COVID-19ប្រព័ន្ធសបផ្សាយអេរ៉ង់បានរីកាថាមនុស្សយ៉ាងហោច44អ្នកបានស្លាប់ដោយសារពុលស្រានិងរាប់រយអ្នកផ្សេងទៀតកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបន្ទាប់ពីពួកគេជឿលើពាក្យចចាមអារ៉ាមថាផឹកស្រាអាចព្យាបាលជំងឺ COVID-19 នេះបើតាមការដកស្រង់ចេញផ្សាយពីសារព័ត៌មាន USA Today នៅព្រឹកថ្ងៃពុធទី11ខែមីនាឆ្នាំ2020បើតាមសារព័ត៌មានអេរ៉ង់ IRNA ដែលបានស្រង់សម្ដីមន្ត្រីសុខាភិបាលលោក Ali Zaza ហួស្រាដែលជនក្នុងគ្រួបានផឹកគឺជាស្រាលក់ដោយក្រុមឈ្មួញខុសច្បាប់ហើយជាធម្មតាការផឹកស្រានៅក្នុងប្រទេសអឺរ៉ង់ត្រូវបានហាមឃាត់ប៉ុន្តែនៅពេលថ្មីៗនេះមានពាក្យចចាមអារ៉ាមជាច្រើនលើកឡើងថាការផឹកស្រាអាចបង្កើននិងព្យាបាលជំងឺ COVID-19 បានជាហេតុធ្វើឲ្យប្រជាជនខ្លះនាំគ្នាសម្រុកទិញស្រាយកមកផឹកសារព័ត៌មាន IRNA បានបន្ថែមទៀតថាការពុលស្រាបានកើតឡើងភាគច្រើននៅក្នុងខេត្តឃូសេស្ថានហើយវាបានបណ្ដាលឲ្យមនុស្សស្លាប់ជាច្រើនជាងកើត COVID-19ដោយខេត្តនេះមានអ្នកស្លាប់ដោយសារពុលស្រាជាង30នាក់និងស្លាប់ដោយសារ COVID-19 ចំនួនត្រឹមតែ18នាក់ប៉ុណ្ណោះមនុស្ស7នាក់ដែលលក់ស្រាខុសច្បាប់ក៏ត្រូវបានចាប់ខ្លួនផងដែរក៏ត្រឹមថ្ងៃម្សិលមិញនេះអេរ៉ង់មានករណីឆ្លង COVID-19 សរុប 8,042 ករណីក្នុងនោះមានអ្នកជំងឺ291នាក់បានស្លាប់ខ្ញុំបាទសីហាពីទ្រទូអនឡាញ TNM មាននិមូលនៅក្បែរខ្លួនលែងបារម្ភពីបញ្ហាជំងឺផ្សេងផ្សេងដូចជា stress ធុញថប់ផ្តាសាយ allergy ខ្ញុំចូលចិត្ត imbus